ល់អឺគេរបស់គាត់មួយគឺគាត់យកលុយទៅទិញ Manchester City អូអាចាំបានទេចាំនឹងនឹងគឺលុយដែលរត់ផ្ដាច់ការរឹបអត់បានពីព្រោះវានៅវាជាប្រព័ន្ធច្បាប់របស់បរទេសអញ្ចឹងរឹបគាត់អត់បានគាត់នៅសារនឹងមួយគាត់អាប្រហែលខ្លួនឯងទៅនៅបរទេសហើយក៏គាត់លក់អា Manchester City លក់ Manchester នឹងគឺលុយចាប់ផ្ដើមរកស៊ីរបស់គាត់នៅបរទេសខណៈពេលនេះបងប្អូនដឹងថាលោកសាក់សិនជីវិតនៅតែខ្លាចទៅជាអគ្គមហាសេដ្ឋីរបស់ពិភពលោកដល់ដែរនៅតែខ្លាចជាថៃដែរហើយផលដែលគាត់ទិញ Manchester City នឹងគឺគាត់ចង់ឲ្យទិញក្នុងនាមរដ្ឋាភិបាលគេដែលគាត់ធ្វើជានាយករដ្ឋមន្ត្រីចា៎ដើម្បីឲ្យផលរបស់គាត់គឺដើម្បី upgrade ជំនឿថៃឲ្យពិភពលោកដឹងថានេះគឺជាម្ចាស់របស់ Manchester City កាលមុននឹងគាត់ចង់ទិញ Liverpool ចា៎ Liverpool ចា៎តែចោចាគ្នាទិញទិញ Liverpool ល្បីល្បីប៉ុន្តែក្រោយឡើងគឺពួកប្រឆាំងប្រឆាំងដាច់ខាតថាសុខថៃចេះសុខថៃចុះអត់ចាំបាច់ទៅធ្វើអីចេះចុះមួយពីរបីលោកតានេះក៏អាប់ចោលអាកម្រងការនោះទៅហើយទៅប្រើលុយផ្ទាល់ខ្លួននឹងទិញ Manchester City ដែលវាថោកជាងចា៎ប៉ាលីវើពូលនេះវាល្បីជាងល្បីជាងល្បីជាងថ្លៃជាងល្បីជាងហើយចង់ចង់ទិញនៅក្នុងនាមរបស់រដ្ឋាភិបាលដើម្បីអាប់ក្រេតប្រជារដ្ឋរបស់ខ្លួនឯងឲ្យវាស្មើនឹងអង់គ្លេសឲ្យវាស្មើនឹងគឺកម្រិតរបស់គាត់ដែលគាត់ចាប់ដាក់ចា៎តែចាំបានថាគាត់និយាយច្រើនដងថាប្រទេសគាត់ជាឧបមាថា3ឆ្នាំទៀតសុខថៃនឹងខ្លាចទៅជាប្រទេសដែលមានប៉ុន្តែប្រទេសជិតខាងក៏ត្រូវតែមានតាមគាត់ដែរបើមិនមានតាមគាត់គាត់ឧទាហរណ៍ថាផ្ទះវិឡាមួយនៅចំកណ្ដាលស្លឹមដែលពោពេញទៅដោយអ្នកក្រសួរតាអ្នកមាននៅសុខអត់ទេអត់សុខវាជាទ្រឹស្ដីធម្មជាតិសច្ចធម៌នៃធម្មជាតិទេណែដូចជាដែលនៅចាំបានអីខ្លះៗរបស់គាត់ឲ្យដល់ពេលពួកពេលដែលគាត់ទៅបរទេសគាត់នៅសល់លុយពី Manchester City ដែលគាត់លក់បានហើយគាត់ទៅធ្វើពាណិជ្ជកម្មស្អីបងអូនមួយក្នុងនឹងគឺគាត់ទៅទិញអណ្ដងមាសអានោះគាត់ជាម្ចាស់អណ្ដងមាសនៅការាគួរណាបើសិនជាចាំមិនភ្លេចគាត់ទិញអណ្ដងមាសហេតុផលដែលគាត់ទិញអណ្ដងមាសពីព្រោះគាត់ជាអ្នកបរិស៊ីគាត់ជាអ្នកសេដ្ឋកិច្ចគាត់ជាអ្នកពាណិជ្ជគាត់ជាអ្នកគាត់បកកែខាងសេដ្ឋកិច្ចចា៎ដល់គាត់បកកែខាងសេដ្ឋកិច្ចគាត់ទិញអណ្ដងមាសហេតុផលរបស់គាត់គាត់ប្រាប់ថាបន្តិចទៀតអង្ការពីមុននឹងគឺគេមុនយូរហើយចំនួនសង្គ្រាមលោកនឹងគេប្រើមាសរេសៀវក្នុងឃ្លាំងបើប្រទេសហ្នឹងឬផ្ទះហ្នឹងមានមាសច្រើនគេហៅថាផ្ទះអ្នកមានគេទុកចិត្តគេជឿក្រេឌីតគេចង់រកស៊ីជាមួយចឹងតែទិញមាសទុកនៅក្នុងឃ្លាំងតែបើយើងក៏មានមាសច្រើនដែរមានច្រើនហើយមាសហ្នឹងវៀតណាមអត់លើកយកទៅពីព្រោះវៀតណាមអត់ដឹងចា៎ហើយក៏ព្រមបែរដាក់ដឹងក្រៅពីហ៊ុនសែនម្នាក់អូកាត់ចំនួននេះយើងស្រុំមាសណាស់ដែរដឹងតែយ៉ាងបើហ៊ុនសែនលក់មាសហ្នឹងទៅគ្មានបែរដាក់ដឹងដែរតែគាត់អត់បានលក់ទេមាសហ្នឹងនៅក្នុងឃ្លាំងដដែលនឹងគឺក្រេឌីតរបស់សក្ដីយើងមានមាសជាអត់គេអត់គេបើនិយាយអបវាក្លែអបវាមានសុទ្ធតែផ្ទះហ្នឹងវាមានមាសអញ្ចឹងគេអត់ខ្លាចរស់ស៊ីជាមួយចា៎បាទទេប្រទេសហ្នឹងបង្រីទៅជាប្រទេសគឺវាលក្ខណៈអញ្ចឹងនឹងពីដើមមុនរបៀបលោកលើកទី2គឺគេយកមាសសំខាន់ក្រោយឡើងគេយកអីគេដែលចិនគេហៅថាមួយគីមមួយគីមចិនវាថាចាំមួយគីមមាសមាសស្លាប់គឺអីវាស្លាប់មានស្លឹកគឺដុល្លារគេជឿក្រេឌីតរបស់អាមេរិកខ្លាំងទៅគេប្រើដុល្លារនឹងជាមាសចំនួនមាសក្នុងឃ្លាំងដូច្នេះឃ្លាំងរបស់ប្រទេសណាមានលុយដុល្លារច្រើនផ្ទុករបស់ឃ្លាំងប្រទេសហ្នឹងគឺជាប្រទេសណាមានគេរកស៊ីជាមួយគេទុកគេជឿក្រេឌីតគេអីគេអត់ខ្លាចតែបោកប្រាក់គេព្រោះប្រទេសហ្នឹងឬផ្ទះហ្នឹងវាមានលុយដុល្លារច្រើនមកដល់ថ្ងៃនេះលោកតាស៊ីនឈិនវត្តប្រាប់ថានឹងបោកត្រឡប់ទៅក្រោយវិញហើយពីព្រោះលុយដុល្លារសហរដ្ឋអាមេរិកក៏គេឡើងជឿក្រេឌីតតទៅទៀតហើយអញ្ចឹងបោះមករកអីវិញមានអញ្ចឹងអនាគតកំណត់របស់គាត់ដែលមាន vision វែងឆ្ងាយហ្នឹងគឺអនាគតរបស់ពិភពលោកនឹងត្រឡប់មកប្រាំមាសវិញទៅគាត់ទៅខ្លាយទៅជាតកែដងមាសនៅការាគួរបន្តិចទៀតមានឡើងថ្លៃហើយអញ្ចឹងចាំមើលហើយដុល្លារឥឡូវគេ
ត្រូវត្រូវពីតែបោះពុំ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 រហូតបោះចាស់រហូតនេះចង់ហាពេលលោកថាសិនជិនវត្តជាម្ចាស់ដងព្រេងម្ចាស់ដងព្រេងចាម្ចាស់ដងទីលួយដែលលោកបានពី Manchester City មកទិញដងមាសហើយមកទិញដងព្រេងហើយដែលនិយាយថ្ងៃហ្នឹងពាក់ប៉ុណ្ណឹងជាមួយនឹងសុខភាពលោកថាសិនជិនវត្តជួអ្នកវិទ្យាសាស្ត្រល្បីល្បីរបស់ពិភពលោកមកពិនិត្យមកពិនិត្យរោគឲ្យប្រជាប្រដ្ឋទូទាំងពិភពលោកក្នុងតម្លៃថាបងប្អូនកុំភ្លេចថាពិនិត្យទូទាំងពិភពលោកពីប្រឡប់អាយុនៅប្រទេសថៃដែលគាត់ល្បីខ្លាំងមែនតើគឺ30បាតរក្សាបានគ្រប់រោគរោគបេះដុងវះកាត់បេះដុងវះកាត់ថ្លើមប្រមាត់អីទាំងអស់ទៅតែ HIV AIDS ក៏30បាតតម្លៃ3000ជាងឡើងថា3500លើខ្វែន30បាតអានឹងដែលធ្វើឲ្យរដ្ឋាភិបាលបង្កល្បីបោះឆ្នោត100ជាតិទៀតក៏ទៅនៅតែឈ្នះដដែលគាត់ក៏មិនជាប់បើថាពូអើនឹងចោតតកាន់ថាជារបបប្រជានិយមយកចិត្តប្រជាជនដោយសម្ដែងយោរដ្ឋមន្ត្រីនយោចិត្តកម្មកោកម្មការនេះដូចគ្នាដែរដល់ទៅវាបរហាជាងទៅវាធ្វើឲ្យអាពួកដែលកដាកដាលដែលអត់ទៅដឹងអីនឹងគឺជឿទៅតាមហើយពួកឆ្លាញ់ថាបានព្រះមហាក៏យកទៅលោកថាស៊ីភីវ៉ានឹងបង្រងនឹងរលំថាបានព្រះមហាដូចគ្នាទាំងអស់គ្នាបែរក្បាលមករួមជាមួយនឹងអាវលឿងហើយធ្វើឲ្យប្រទេសខ្ទេចខ្ទីដល់សប្ដាហ៍នេះតាមប៉ាត់បើអត់មាននឹងចុកថៃដឹងឡើងនៅកម្រិតណាយើងចាំបានអត់ទេពីដើមឡើងអូមានថាគីឡូទៅមានអីជាមួយអ្នកណាគេកាប់អត់មានអ្នកគេដឹងចាឧទាហរណ៍ទេមេហោរាកុំបើគេថាកុំអីគេកុំអីគេពីសាអូខេអូខេមែនគេដឹងខ្លួនណាគេមានខ្លួនចាប់ដើមមានក៏មានខ្លួនអូខេហោខ្ញុំខ្វាន់អូខេហោឲ្យបើចាំឲ្យញោចអញ្ចឹងចុះគ្នាណាកំមតាមផងណាតែភ្នាក់ចឹងឲ្យលោកបែរចឹងគេបាក់ញោចបាក់ញោចចាហើយដែលអលោអត់ដឹងថាត្រូវធ្វើយ៉ាងម៉េចអត់ដឹងថាត្រូវធ្វើយ៉ាងម៉េចទេអត់ដឹងថាគុំវាខាតកូនវាមានកូនអត់ចា៎ហើយអត់ដឹងធ្វើយ៉ាងម៉េចគេមិនដឹងថាមានកូនអានឹងចំនួនមុនបបាក់មែនតែចំនួនកដាកដាគេទៅឆែកយកទៅនោមយកទៅទៅបន្តិចតែអានឹងឥឡូវនេះអានឹងចំនួនឥឡូវនេះចា៎ដេញអាបណ្ដាបោះទៅនោមចា៎បោះដល់ចូលក្នុងហ្នឹងអានឹងអត់ទេយកទៅនោមគេមិនដឹងពួកអានេះមិនចូលតែគេយកទៅនោមគេមានកែតែតើមកហើយដាក់ដល់ចូលក្នុងកែវមែនហើយជួនដល់ដល់កែវអត់ទេណាយើងជួនដល់ជួនមិនចាញ់មកវាឲ្យដូចបងបងវាមិនប្រឡាក់ប្រឡប់ប្រឡាក់ជុំនឹងកែវហ្នឹងឲ្យប្រឡាក់ទៅញ៉ាំតែមិនបន្តិចណាលោកគ្រូឲ្យយើងដាក់អាប៉ុណ្ណាផ្នែកផ្នែកទឹកនោមចូលហ្នឹងយើងដាក់តែមួយជ្រោយទៅហើយយើងខ្ជិបវាទៅប្រុសចាតែមិនថាញោចញោចយើងដាក់ច្រើនក៏បានដែរតែគ្រាន់តែញោចដាក់ក្នុងកែវហ្នឹងតែមិនបន្តិចទូចហ្នឹងហ្នឹងហើយកែវមិនបន្តិចទូចហ្នឹងហើយធ្វើម៉េចទៀតធ្វើម៉េចទៀតគេដាក់ដងចូលណាលោកដាក់ចូលទៅហ្នឹងស្អីគេបាក់ដាក់ប៉ណ្ណិតទឹកនោមកលោកបងប៉ណ្ណិតពណ៌សហ្នឹងឧបករណ៍អញ្ចឹងដែរមួយឆ្នាំហើយណាអឺតែមិនទៀតទៅយកជ្រោះមកជ្រោះយូរកណ្ណាមកស្ទូងឲ្យលោកគ្រូទៅឲ្យយើងប្រឡប់ចាប្រឡប់ទៀតឲ្យយើងមើលអីចឹងណាញោមនេះគេលោកមកបើលោកគ្រូខិតមកសែងចងៀនអាពីត្រេកំហមហ្នឹងដឹងតែមានកូនហីចាំមើលអីអត់បីមានតែត្រេអត់ត្រេក៏មានដែរពីតែមានត្រេមកត្រេបីត្រេមកជ្រោះច្បាស់ហីមកត្រេមានអត់ទៅទៅទៅអាចារ្យខ្ញុំបានយកកាតណាត់នឹងមានតែនេះចាំបានដាក់យកលេងតាំងហាញ់សូខូលោកគាត់មិនប្រព័ន្ធឈើគាត់ដល់ណាខ្ញុំនិយាយដែរមីមកហើយបីហើយឈប់ឈប់ហាសូមិនសូឯងអើយលោកអីបកែរៀងខ្លួនម្លឹងម្លឹងរៀងចឹងចឹងថាចង់បានប្តីអើយវាពោះចិត្តហេអានឹងគេដឹងទូទៅពេលខ្ញុំមករៀនដែរអញ្ចឹងខ្ញុំធ្លាប់តែទូ8អញបង្រៀនឯងច្រើនណាស់រាល់ថ្ងៃឯងចាំមិនបានហោះបានរៀនគួយដល់តែគេមកបរៀនតែម្ដងគាត់ខ្មែរជីវិតហ្នឹងចាំបានដល់ឋានហ្នឹងគួយទៅយកមកកលោកលោកលោកឲ្យទៅទៀតមែនទៅទៀតម៉ែចាំបានលំយងនិយាយអត់អីទេព្រោះគេធ្លាប់មានប្តីហើយចាតែអ្នកដតៃនិយាយទេវាអត់សមម៉ែហ្នឹងលោកគ្រូវាអត់សមតែរត់ទៅគេត្រូវយកដឹងណាលោកគ្រូ
នេះគឺរឿងតិចដូចលោកយីថ្មីរបស់អាវិជាការពេទ្យបច្ចុប្បន្ននេះដែលវាមានអីថ្មីថ្មីរហូតដល់ក្រោយក្រោយឡើងនេះ ABC ដែលធ្លាប់លេងនយោបាយឈប់លេងនយោបាយលេងនយោបាយនិយាយពីរឿងនយោបាយយើងឈប់ពីព្រោះយើងប្រាប់ថាយើងអត់មានពេលឆ្លោះគ្នាទៀតហើយយើងអត់មានពេលទៀតហើយដូច្នេះយើងឈប់ដល់តែពេលយើងឈប់យើងទៅយកអីផ្សេងទៀតយកមកលេងអីផ្សេងដែល ABC យកមកលេងគឺសុខភាពចា៎បើកាលណាមនុស្សប៉ប៉ិនចាអេមកលេងសុខភាពប្រិបិតគេតាមច្រើនជាងចាជឿអត់ទេជឿអត់ទេតែបើសិនណាជាអ្នកដតីដែលអត់មានប្រជាប្រិយភាពអានេះពួតខ្លួនឯងទេណាប្រិបិតដើម្បីអត់ព្រៃរស់ជាច្បាប់ហ្នឹងហើយបើអ្នកដតីដែលអត់មានឈ្មោះអីក្នុងមីឌាទៅនិយាយសុខភាពហើយមិនមែនជាដុកទ័រណាគេស្ដាប់គេអត់ស្ដាប់ទេដោយព្រះសង្ឃដែលទេសនាកន្លងមកហ្នឹងហើយនឹងព្រះសង្ឃនៅនៃបញ្ញាសាសនេះចាសុខភាពនឹងឯងសុខភាពស្ដាតែគាត់ចេញមកយឺតពេកណាវាមានតិចនិចវាមានអីពណ៌ជុំវិញអីចឹងទៅមនុស្សគេចង់ស្ដាប់ចាអេមកលេងសុខភាពតែអត់និយាយពីរឿងខ្លួនឯងមិនទេគាត់ថាជឿថាមានអ្នកស្ដាប់ច្រើនពីព្រោះវោះពីការលក់ផលិតផលសមុនផ្លៃរបស់យើងវាបានជោគជ័យច្រើនជាងអ្នកដទៃដែលធ្វើគឺអ្វីដែលយកមកយើងយកមកគឺផ្អើលទឹកផ្អើលឲ្យបើថាអ្នកដទៃយកមកគេអត់ល្ងល់ចឹងនេះចង់ប្រាំអញ្ចឹងតែអ្វីដែលខ្ញុំបានចែកយកមកគឺរឿងអីដែលខ្ញុំនិយាយញឹកញាប់គឺយកចោះឈាមហើយនឹងពិនិត្យឈាមហើយឲ្យបង្រីកនៅក្នុងទូរទស្សន៍នៅក្នុងអីគេចូលទស្សន៍មីក្រូទស្សន៍ឲ្យវាឃើញក្រពះឈាមរបស់យើងវាហែលយ៉ាងម៉េចអាក្រពះឈាមសមិននៅកន្លែងណាអាផ្លេករបស់អាខ្លាញ់ឬអីដែលវាដាច់ក្នុងឈាមហ្នឹងវាម៉េចនៅរបៀបម៉េចអូអាសំណោអាដែកអាអីដែលវានៅក្នុងឈាមហ្នឹងវាដាច់យ៉ាងម៉េចវាធ្វើចលនាយ៉ាងម៉េចម៉ាសិនហ្នឹងយើងទៅពិនិត្យនៅថៃម្ដងគឺ3500បាតយើងធ្វើអណាទៅអស់លុយចែកសម្រាប់ចិត្តថាអំងពេញម៉ាសិនហ្នឹងតិចទៀតបាត់ដល់ហើយតិចទៀតបងប្អូនមកពិនិត្យនៅ ABC ក៏បានឲ្យដឹងថាឈាមរបស់យើងនឹងឈាមខ្មៅដូចមនុស្សឬឈាមច្រឡំក្ហមថ្លាឥឡូវយើងធ្វើឃើញមនុស្សឈាមខ្មៅមែនហ្នឹងឯងមិនមានដៃហើយហូរឈាមដល់ខ្មៅក្រឹបហ្នឹងខ្ញុំដល់ឆ្ងល់ទៅពេលហ្នឹងភ័យទៅតាឈាមខ្មៅបើឡើងយកឈាមចប់ទៀតគីឡូឯងអើគីឡូមិនគីឡូខ្មៅជាងខ្ញុំទៀតខ្ញុំធ្វើខ្មៅតែ 20% គីឡូនឹងចាំងប៉ែតែចូលបាត់ឈាមលំយ៉ាងអានោះក៏ខ្លែហ្មងលោកគ្រូមកតែសឹកឈាមខ្លាហ្មងឈាមលំយ៉ាងមិនអូលំយ៉ាងហ៎ម៉ែខ្ញុំមិនដែរខំឈាមវាលោកគ្រូលោកគ្រូឈាមដែរខ្លៅឈាមខ្មៅគេចាំងឈាមខ្មៅអានោះដល់តោះពូនេះឈាមខ្មៅអូឈាមខ្មៅគូពីដឹងមានរលាយហើយមានរលត់ទៀតដល់តោះកុំរញ៉េរញ៉ៃគឺយើងនិយាយអំពីការវាស់ឈាមរបស់យើងយើងរកឃើញប៉ុន្តែលោកផាក់ស៊ីនជីនវ៉ាត់នឹងគាត់មានលុយហើយគាត់ចែកក៏យកអាស្អីបើគាត់និយាយច្រើនយកមកប្រើដូចគាត់ធ្លាប់និយាយថាផ្ទះយើងអ្នកមានផ្ទះជុំវិញអ្នកក្រអត់បាននេះត្រូវធ្វើម៉េចឲ្យគេមានតាមយើងដែរបើមិនដូច្នេះអ្នកមានកណ្ដោអត់បានដូចគ្នាចុះបើជុំវិញតែអ្នកក្រការរស់ស៊ីរបស់ការធ្វើរដ្ឋាភិបាលរបស់លោកផាក់ស៊ីនជីនវ៉ាត់នឹងគឺគាត់រស់ស៊ីរបៀបទុននិយមទុននិយមទុននិយមដូចចែកធម្មនិយាយថាបើយើងមានដី10ហិកតាបើយើងអភិរិយនិយមអត់ហ៊ានលក់ដី10ហិកតាទៅណាបើយើងមានតែដី10ហិកតាចាប់កាត់មួយយើងធ្វើឲ្យកាត់ដូច្នោះគណិតរបស់លោកថាសិជាកាត់ដីម្ដងហ្នឹងលក់ដើម្បីយកលុយមកទិញអត្រាតោះដើម្បីមកអភិវឌ្ឍហ្នឹងគឺលក្ខណៈទុននិយមនេះគណិតរបស់គាត់វាខុសគ្នាជាមួយគណិតរបស់អភិរិយនិយមឯងកាត់ដីឲ្យយន់ហើយលក់ដីឲ្យសៀមអីយ៉ាងណាយល់អត់ទេតែវាមិនលក់ដីទេតែចង់និយាយពីគណិតរបស់គាត់ហ្នឹងគាត់ព្យាយាមគាត់ធ្វើអារបៀបទុននិយមនៅប្រទេសថៃហើយគាត់ប្រទេសហ្នឹងក៏ខ្លាចកំពុងតែមានពេលហ្នឹងហើយដែលគាត់យកលុយដែលមានទាំងអស់ហ្នឹងយកមកសាងផ្ទះឲ្យអ្នកក្រចា៎ដូចរដ្ឋាភិបាលយើងកំពុងធ្វើថាថ្ងៃនេះសាងផ្ទះនៅឲ្យកម្មករចា៎ឲ្យនេះឲ្យតម្លាក់ផ្លៃភ្លើងឲ្យអីទាំងអស់ហ្នឹងប
ប៉ុន្តែត្រូវមកខាននេះចោទថាវាជាទស្សនីប្រជានិយមយកលុយរបស់រដ្ឋដែលជាលុយរបស់ទាំងអស់គ្នាយកទៅទិញសម្លេងឆ្នោតពីប្រជាពលរដ្ឋអ្នកក្រយកមកធ្វើផងយកអានេះនឹងការតស៊ូក្នុងសៃវៀនរបស់អ្នកនយោបាយប៉ុន្តែយើងមិនបាច់ខ្វល់រឿងនេះតែកំពុងនិយាយអំពីរឿងថាអ្វីខ្លះដែលលោកតាគង្គាបានធ្វើគឺធ្វើទី1ដើម្បីដោះអបាខ្លួនឯងចំណេញទី2គឺធ្វើដើម្បីគឺធ្វើទាំងចំណេញហើយនឹងបែងចែកផលប្រយោជន៍ឲ្យប្រជាពលរដ្ឋដែរចាំមានថាគាត់ក៏បានប្រជាពលរដ្ឋគាត់ក៏បានអីដែលចែកផលចូលញ៉ាំនេះថាអីបើឲ្យចែកទៅលក់ស្រាណូវេណាគឺអីដែលយើងធ្វើឲ្យបានឲ្យប្រជាពលរដ្ឋបានចាអីដែលយើងកំពុងតែធ្វើអាខេនីដេតរបស់កញ្ញាសង្រានរបស់យើងទៅកោះកុងយើងបានប្រមូលខេត្តកោះកុងចាយើងបានទៅកន្លែងថ្មីថ្មីដើម្បីទៅថតអនឡាញចូលមកដើម្បីប្រិមិត្តដឹងថាតតៃនៃកោះកុងរបស់យើងវាយ៉ាងម៉េចយើងបានឈរបង្ហាញរូបមុខមាត់របស់កញ្ញាសង្រានរបស់យើងតាមមានចរិតយ៉ាងម៉េចរួមគ្នាយើងបានទាំងអស់ត្រឡប់មកវិញថ្ងៃទី1នេះយើងទៅធ្វើកម្មវិធីកំចែងទេវតាយើងទៅធ្វើកម្មវិធីអញ្ចឹងនៅកន្លែងណាដែលយើងគេអនុញ្ញាតឲ្យយើងទៅបានយើងបង្ហាញអំពីមួយឆ្នាំនេះព្រោះថាចរាចរណ៍ពេលចូលឆ្នាំថ្មីនេះវាស្លាប់ជិត100នាក់ឬ100នាក់ជាងតែគេអត់ដឹងទេតែអត់មានតែជាងនឹងទេណាប៉ុន្តែយើងទៅឈរផ្លាកអាគុំចែងទេវតាគុំជន់លឿនវាឡានគេឬមួយគុំចង់បណ្ណឹងជាមួយគេគេ Lexus គេបើក100គីឡូម៉ែត្រក្នុងម៉ោងគេទៅឡានគេឡើងនេះចាអាយើង Toyota Camry អាពូស្បិតជន់100ដូចដែរជន់100ដែរប៉ុន្តែសំឡេងនេះហើយហើយចេញផ្សាយមកតាមទីកន្លែងហ្នឹងហើយហ្នឹងដូចគូតអយសើយ៉ាងវាប្រឹងខ្លាំងមែនតើតាលេខសើគេទៅរលូន100គីឡូម៉ែត្រអត់ដឹងលឿនទេដូចហ្នឹងកុំទៅភៀមចែងគេយើងបាគេក៏អត់បានដែរព្រោះអាផ្ទុយមកនេះវាមកលឿនហើយវាអត់បង្អល់យើងទេយុគនេះសម័យនេះកុំភ្លេចអ្នកបើកបរជាប់គ្រឿងញៀនច្រើនណាស់កុំទៅប៉ណ្ណឹងជាមួយនឹងពួកជាប់គ្រឿងញៀននៃមួយទៀតរឿងកំចែងទេវតាមានន័យថាបើដឹងថាគេទេវតាអូខេចប់អាវគ្គទីអាមិញនិយាយអត់តាន់សរុបបន្តិចថាបើអ្នកឯងជិះចែងទេវតានឹងកើតគ្រោះថ្នាក់ហើយអ្នកឯងអត់បានឡើងទៅធ្វើទេវតាទេនៃមួយទៀតពាក្យថាកុំចែងទេវតាមានន័យថាកុំទៅប៉ណ្ណឹងជាមួយនឹងគេបើអស់លោកអត់មានអីទៅប៉ណ្ណឹងជាមួយនឹងគេបើអស់លោកមានកម្លាំងបើអស់លោកមានសតិបញ្ញាឬជាមនុស្សល្អមានក្រេឌីតដោយលោកថាសិនជីវិតដោយលីគាន់យូមកប៉ណ្ណឹងមិនប្រឹងទេលោកតែបើអស់លោកសំគិះមិនខុសអីប្រមាណនោះអស់លោកវាកុំតែចែងគេវាអត់ប្រយោជន៍ទេដូចនិយាយនេះខកឡើយអត់ដែរអត់អីទេលោកគ្រូអត់ដែរអត់បានចូលទេអត់បានចូលទេចាចូលតិចតិចនឹងគឺនៃពាក្យថាកុំចែងទេបណ្ដាដែលយើងកំពុងធ្វើថ្ងៃទី1នេះជាមួយនឹងបបកញ្ញាមហាសង្ក្រាន្តចាចាអើលោកថាសិង្ហវត្តក៏ធ្វើឯងគាត់ទៅជួយអ្នកវិទ្យាសាស្ត្រផលិតព្រមតែបងប្អូនដកដង្ហើមមកមិនបាច់ណោមទេព្រមតែបងប្អូនដកដង្ហើមមកអាខ្យល់ដង្ហើមនេះគេវោះហើយដឹងថាអ្នកឯងកើតមហារីកអត់រាល់ថ្ងៃយើងទៅប៉ែតឈឺដើមទ្រូងប៉ែតឲ្យថ្នាំមកតែអត់ដឹងស្អីទេឈឺដើមទ្រូងតែកាប៉ិតអស់កាលាសួរដែរមហារីឌីស៊ីបងប្អូនឈឺកាប៉ែមហារីកាប៉ែបងប្អូនអត់ដឹងទេពីព្រោះអ្នកឯងអត់ប៉ែតប៉ែតរត់គេអត់អាចឆែកជ្រៅឲ្យយើងបាននេះពីព្រោះវាអស់លុយខ្លាំងណាស់អញ្ចឹងក៏គាត់ថាអូខេឈឺទ្រូងយកថ្នាំមកលេបយកស្តេរ៉ុយមកណាដើម្បីបំបាត់ការឈឺទ្រូងកាប៉ិតសួតវាអស់ហើយឈឺកាប៉ែឈឺថ្លើមតែបើសិនណាជាអាតេណូឡូជីរបស់លោកតាំងជីវ័តដែលរួមជាមួយប្រទេសអង់គ្លេសរួមជាមួយប្រទេសអង់គ្លេសទៅអាយកអាស្អីពាក់ម៉ាស់ហ្នឹងឲ្យដកដង្ហើមចេញមកគេវាស់ដឹងថាអ្នកឯងកាមារីអត់ពីព្រោះពិភពលោកដោយសាររដ្ឋអាមេរិកបានប្រកាសឲ្យថាមួយក្នុង3អ្នកកាមារី
នឹងនៅសហរដ្ឋអាមេរិកនឹងសហរដ្ឋអាមេរិកចា៎ពាក្យពូយើងប្រហែលនេះនេះ1 2 3 4 5 6 6នេះគឺមានមហារីក2នេះបន្តែសួរឲ្យសើថាអា2នេះ1ក្នុង3នេះហ្នឹងឲ្យសើមែនជឿអត់អត់ជឿទេអត់ជឿទេច្បាស់ជាមនិតហើយ1គីឡូហើយតែសួរមនិតសួរថា1ក្នុង3អត់មែនទេគឺអាឲ្យសើហើយ1គីឡូដូចជាអត់ខ្ចីទៅត្រួតអត់ខ្ចីល្មមតែមែនយើងគាត់ថាខ្លួនឯងធម្មតាបើសិនណាជាបងប្អូនបានមក ABC ហើយបានត្រួតវិនិច្ឆ័យឃើញឈាមខ្លួនឯងតែខ្លួនឈាមឯងស្អិតតាត់ឈាមខ្លួនឯងពោពេញតរិកតរិកសំណតរិកដៃចាប់ដាំភ័យចាប់ដាំរសាប់ថែទាំខ្លួនឯងដើម្បីជៀសវាងពីអាជំងឺហ្នឹងបើបងប្អូនដឹងខ្លួនឯងប៉ុណ្ណឹងចាប់ដាំមហារីកហើយនឹងចាប់ដាំឈប់យ៉ាងខ្លាំងចាប់ដាំឈប់យ៉ាងស្គរចាប់ដាំនឹងគឺជាការជួយមួយរបស់ប្រជាពលរដ្ឋទូទាំងពិភពលោកព្រោះលោកថាជីវិតប្រកាសបើសិនណាជាឆ្នាំបើសិនណាជាទៅ8 8ការពិនិត្យរកមហារីកក្នុងខ្លាំងក្នុងប្រមាថក្នុងពលវិនទុបពលវិនធំទាំងអស់នោះវាអស់លុយច្រើនណាស់ប៉ុន្តែការពិនិត្យដោយគ្រាន់តែពាក់ម៉ាស់មួយផ្លែដោះដង្ហើមចេញមកគេដឹងអត់អស់លុយទេតែទីនេះថាកាលណាឆ្នាំក្រោយអានឹងចេញមកហើយគេហៅថាបងប្អូនបាទតាមក្នុង YouTube បែរនឹងគេហៅថាលុយនេះគេហៅថាគេហៅថា Old Stone ណាគេមកតែនេះគឺ Old Stone OWL Stone ណា Stone បែរថាថ្មហ្នឹងឯងបងមកចាក់ YouTube ថាអានឹងតាឆ្នាំក្រោយនេះវាចេះហ่าប្រទេសអាអង់គ្លេស17មន្ទីរពេទ្យគេពីយកអានឹងទៅប្រើរួចហើយតែទៅបីមិនទាន់ចេញប្រើជាផ្លូវការមិនទាន់លក់ជាផ្លូវការក៏ដែរប៉ុន្តែឈានាថាបើសិននឹងចេញមកឆ្នាំក្រោយតែនឹងទិញមុនគេនៅស្រុកណាណាដើម្បីឲ្យបងប្អូនដឹងថាខ្លួនឯងកំពុងតែកើតហារីកដើម្បីការពារថែទាំកំពុងកើតហារីកបងទៅទិញមកខ្ញុំដកទៅហៅរហូតថាសុបដកនឹងហៅរហូតដើម្បីឲ្យដឹងអើលោកគ្រូដកតែអត់បានចាំការពារឲ្យបងពិនិត្យមួយឯងក៏បានបាច់ដែរគ្រូពេទ្យដែលគ្រូនិយាយផងមានសុខភាពមិនទេបងព្រោះតែគាត់តែកតាមមកគាត់សឹមស៊ូឲ្យតែនិយាយមកគាត់បន្តិចណាលោកគ្រូព្រោះគាត់ថាតែនិយាយគាត់ទៅតែមានទឹកមុនកូនតបង2ខែហើយគាត់ចង់សួរថាតែគាត់គួររកអាហារអីឬក៏របៀបម៉េចដើម្បីឲ្យប្រពន្ធរបស់គាត់ញ៉ាំទៅបានទាំងសុខភាពប្រពន្ធហ្នឹងបានទាំងសុខភាពកូនទៀតព្រោះគាត់ថាកូនតបងចាំគាត់ជាប្តីគាត់ដាក់ដឹងជួយប្រពន្ធតាមវិធីណាទេចា៎អូខេទៅរកណាឲ្យទៅរកទៅពីកន្លែង3កន្លែងទៅពីព្រោះអ្នកអធិប្បាយអស់នឹងគឺវាខុសគ្នាទៅរកញ្ញាមនិតនៅរកអធិប្បាយម៉ាសាទៅរកញ្ញាគីឡូនៅរកផ្សេងទៀតនៅកន្លែងទៀតគេអធិប្បាយម៉ាសាតែរកហ្នឹងគឺ system អធិប្បាយដូចគ្នាប៉ុន្តែការដែលបញ្ជូនអាពាក្យពេចន៍របស់ម្នាក់ទៅកាន់ម្នាក់ហ្នឹងវាអត់បានជ្រាបទេអញ្ចឹងទៅរក2 3នាក់និយាយដែរក៏ដោយអីក៏ដោយគឺយើងនឹងជ្រាបស្រាប់តែអីគឺលឹកបាស់ភាពណៃសម្រាប់ក្មេងហើយនឹងខ្នោខ្នោហ្នឹងហើយញ៉ាំខ្នោញ៉ាំលឹកបាស់ញ៉ាំម្រះម្រះព្រៃម្រះទីទុំហើយនឹងទៅចាំបានណាសម្រាប់ក្មេងៗតែសំខាន់បំផុតគឺទៅផ្ញើពោះមិនមែនទៅថតអ៊ីកូកូនស្រីប្រពន្ធប្រយសំបងកុំធ្វើស្រែទៀតគាត់តែមានកូនព្រមទៅថតបានតែមិនវិញថាកូនស្រីបាទអូនណាបញ្ជាសកម្មណាស់ព្រមទៅថតញយពេកព្រមទៅជឿពួកគេពេកថតម្ដងបាន10រៀលយកលុយស្រួលណាស់មកតទៀតចា៎នេះសុំអានឈ្មោះប្រិមិត្តមិញយើងតែគាត់ចូលរួមខមមិនលោកគ្រូពីខាងបងកំដាក់មុខជិបឯដឹងចា៎នេះបាទចា៎ពីខាងបងសមដីរត់ចា៎សត្វតពួកធ្លាប់មានកូនហ្នឹងហើយពីខាងបងមួយទៀតគឺរឿងហ្នឹងក៏ប៉ះអត់ទៅធ្លាប់តើតអ្នកមានប្តីឬអ្នកមានកូនដែលត្រូវដឹងហងឯងស្អីត្រូវដឹងហងដើម្បីការពារខ្លួនឯងឬផងគាត់ក៏ធ្វើឯងបានត្រូវការពារអត់ទេលោកគ្រូអត់ដឹងខ្ញុំថាត្រូវដឹងឯងឯងអាចបង្ហាញចូលទៅអាយជាត្រៀមខ្លួនតាំងពីឥឡូវអាគេចឹងខុសហើយឥឡូវនិយាយចឹងហ្នឹងនិយាយប្រមាថតែចាំថាពេលដែលយើងដឹងទៅពេលយើងធ្វើកម្មវិធីព្រឹត្តិសួរយើងមានបទពិសោធន៍យើងស្រួលប្រាប់ព្រឹត្តិហើយបទពិសោធន៍ឯងហ្នឹងឯងក៏មិនដឹងឯងដឹងតែរឿងហ្នឹងអត់ទេខ្ញុំកាត់ដល់ពិសោធន៍ចាមើលអត់មានបទពិសោធន៍វាមិនចាំស្អិតដល់ថ្នាក់ហ្នឹងទេតែមួយពេលយើងធ្វើកម្មវិធីព្រឹត្តិសួរអីគួរឯងនិយាយរំដីប្រងប្រទេសថៃជាមួយអីចាប់ពយុទ្ធចាំថាមានចាស់មានចាស់ហើយវានឹកហ្នឹងអូខេចាស់ហ្នឹងចារដ្ឋមន្ត្រីក្រសួងការពារជាតិខ្មែរឈ្មោះអីចាអត់នេះអាតាមទាបាំងចាចាអត់ទេ
នឹងណាបើមិនទីមកណោមកណោឯងអឺអាទីខេសុរីដល់អីតអាទីខេមកណោការពៀន72មកតែខ្ញុំញ៉ាំដល់ពេលមកតខ្ញុំសូមបន្តទៀតពីខាងបងរដ្ឋាភិបាលគាត់ថាសុំតោះបងថ្ងៃនេះឡាយទូរស័ព្ទឬក៏កាមេរ៉ាពុកក្រៅទូរស័ព្ទទៅទូរស័ព្ទសុំតោះកាមេរ៉ាទៅបបកញ្ញាឆក់យកទៅឲ្យបេងគ្រឿងមួយគ្រឿងជាង10000អត់យកកាមេរ៉ាទៅទៅទឹកជួសទៅអីដែរបារម្ភមែនតើព្រោះកាមេរ៉ាមួយជាង10000អើផ្លៃចូលទឹកទៅអីហ្នឹងហើយវាយកទៅទុកដាក់តែអាអ្នកថតឲ្យយកទុកដាក់កាមេរ៉ាខ្លួនឯងអាពូអ្នកថតមានប្រមាណអ្នកទៅចាសូមខមមិនពីបងនេះគាត់ខមមិនថាមិនបានបេឌីទ័រយើងអត់ទៅមួយរបកញ្ញាហ្នឹងចឹងចាទៅចោលបជុអត់ចោលចាយឯងមិនកាត់ខ្ញុំចិត្តមិនដាច់អញទៅចោលបាយតែខ្ញុំបងចោលវារត់អស់ហ្នឹងអេលោកគាត់ចាយខ្ញុំនៅពីនេះអាស្អីស្អាតចាចាចំឡាយអាបងស្អាតមកគេជាប់ឈ្មោះរបកញ្ញាចានេះសូមព្រមមិននេះបងឌីរំរាប់គាត់ខមមិនអីដែលលោកគ្រូនិយាយគាត់ថាអូស្តូនមេឌីខលមេឌីខលអូស្តូនមេឌីខលអរគុណអរគុណឈ្មោះអីគេមិនបងឌីរងរ៉ាហ្នឹងឯងគាត់ច្បាស់ជានឹងរឿងនឹងបិទប្រកាសមែនតើមកបើឈ្មោះថៃទៀតសង្ស័យ fan របស់លោកតាក់ស៊ីនជីនវត្តដូចគ្នាដែរមកចាហ្នឹងឯងលោកគ្រូសុំពីខាងបង line FK គាត់ថាអូស្តូនហ្នឹងគាត់ថាអូនេះលោកគ្រូឃើញនេះម៉ាសិនហ្នឹងចាគាត់ថាម៉ាសិនហ្នឹងរបៀបមិនខ្វល់លោកគ្រូថាយ៉ាងហ្នឹងគឺជាប្រភេទដូចមិនម៉ាសិនដូចម៉ាក់ដូចម៉ាក់តែយកទៅនោះគេតែម៉ាសិនតែគេដាក់អត់ទៅក្មេងក៏ដាក់ស្អាយហ៎អូហ្នឹងហ្នឹងហ្នឹងដូចម៉ាសិនស្ពងច្មោះចូលដល់ដង្ហើមសម្ដីដល់ដង្ហើមវាស់ចេញគេហៅថា digital health ណា digital healthណែដល់គេកំពុងតែផលិតឆ្នាំក្រោយមានចេញលក់ហើយណែគេជឿថានឹងពេញមកមុនមន្ទីរពេទ្យធំធំរបស់សុខភាពយើងណែមកខាង Center សុខភាពរបស់យើងនៅមុខវិទ្យុ ABC មកទៀតចាសកាលជួបពីខាងប្រមិត្តរបស់យើងមួយទៀតលោកគ្រូគាត់ថាលោកគ្រូនិយាយរឿងគាត់ថាមិនបាច់ចាំតន់ដល់មានម៉ាស៊ីនអីគេដកទៅហាមនឹងថាយើងមានជំងឺអីគេគាត់ចង់បានតែម៉ាស៊ីនលាងឈាមសិនទេតែគាត់ថាម៉ាស៊ីនជាលោកគ្រូមានតែម៉ាស៊ីនគាត់ដកទៅហាមនឹងថាយើងមានជំងឺអីហ្នឹងគាត់សប្បាយចិត្តដែរព្រោះគាត់ថាគាត់ដោយសារតែអ្នកតាមរបស់គាត់ម្នាក់ហ្នឹងគឺគាត់មានវិបត្តិស្រីដល់ឥឡូវព្រោះគាត់ថាពេលដែលម្ដាយរបស់គាត់រៀងឈឺហ្នឹងគាត់ថាគាត់ទៅប៉ែតដល់3 4 5 8គេប៉និតមករៀបចេញមកដូចគ្នាអត់ដឹងថាឈឺអីទៅប្រកបហ្នឹងឯដល់ពេលម្ដាយរបស់គាត់ធ្លាក់ខ្លួនឈឺខ្លាំងមែនតើគាត់យកទៅវៀតណាមដល់ថាម្ដាយរបស់គាត់ហ្នឹងមហារីសួតហ្នឹងហើយគាត់ថាឡើង3 4 8ហើយដល់ពេលដល់ដំណាក់កាលចុងក្រោយហ្នឹងបានដឹងថាមហារីសួតអញ្ចឹងវាតែឆ្ងាយអត់បានហើយចាពេលដល់លោកគ្រូនិយាយថាមានម៉ាស៊ីនហ្នឹងគាត់ថាគាត់ចង់ឲ្យមានហើយគាត់អត់ចង់ឲ្យមានបញ្ហាដូចម្ដាយគាត់ទៀតអញ្ចឹងហ្នឹងម៉ាស៊ីនលាងឈាមយើងនឹងមានឆាប់ឆាប់នេះដែរ collection ណាបងប្អូន collection គឺលាងឈាមមិនមែនមានន័យថាយកឈាមចេញមកលាងរបស់អូសូនក៏បានឬមួយដែលដាក់នៅសរមដាក់ចូលទៅក្នុងសរសៃឈាមដើម្បីឲ្យវាទៅលាងការសំណរលាងការដែកអីដែលនៅក្នុងឈាមរបស់យើងនឹងចេញមកតាមតម្រការជំនោចាអូភាសាបាត់តាន់យើងនិយាយចង់តែមកឲ្យច្បាស់ច្រើនដល់លោកគ្រូសុំពីខាងបងសិតគាត់ចង់សួរទៀតលោកគ្រូគាត់ថាសម្រាប់ម៉ាស៊ីនហ្នឹងពេលដែលយើងពិនិត្យទៅដឹងលទ្ធផលភ្លាមភ្លាមមែនព្រោះអីទៅដូចជាគឺថ្លើមអញ្ចឹងតើតើជួសឈាមឲ្យស្អែកឡើងមិនដឹងលទ្ធផលអានេះដឹងភ្លាមសម្រាប់អូស្តូននេះដឹងភ្លាមណា Digital Health មកទៀតនេះគួរពីគេចូលរួមពីខាងបងប្រហែលគាត់តែតាមតាមទូរស័ព្ទទៅលេខ74គាត់សុំចូលរួមអីដែលលោកគ្រូនិយាយមុនហ្នឹងតើតឹងរឿងការនិយាយព័ត៌មានសុខភាពគាត់ថារឿងព័ត៌មានសុខភាពបើសិនជាមែនជាគ្រូប៉ែតជំនាញហើយមែនជាអ្នកដែលគាត់ប្រកាន់និយាយបើនិយាយព័ត៌មានសុខភាពធម្មតាគាត់ថាគាត់តែបើចូលមកគឺគាត់បិទយោទៅវិញហ្នឹងគាត់ថាបបាក់ព័ត៌មានសុខភាពព្រោះពេលខ្លះប្រជាប្រដ្ឋខ្មែរយើងគាត់អត់ទៅចាញ់ថាទទួលស្ដាប់ប្រមាណនេះព័ត៌មានសុខភាពអីមិនយាយមកនិយាយមកអត់ដឹងគឺម្លងបាក់ដោកោះចេញមកតែគាត់ថាបើសិនជាចាឯងនិយាយគាត់ជឿក្រេឌីតរបស់ចាឯងព្រោះចាឯងនិយាយមានយន្តណាស់ណាងពីកន្លែងផ្សេងផ្សេងមកគាត់ថាតែស្ដាប់លោកគ្រូនិយាយព័ត៌មានសុខភាពមកគាត់ថាការញ៉ាំរបស់គាត់ណាពេលគាត់ហៅញ៉ាំអីមួយគាត់នឹកថានឹងញ៉ាំទៅវាបានអីមកឲ្យគាត់អត់ឥឡូវសង្កេតតែគាត់ទេគាត់ប្រាប់ទាំងដល់ព្រោះតែគាត់ទៀតអូយអរគុណណាស់ពូម៉ាក់ជាទីគោរពជាទីស្រឡាញ់ណាជួយផ្សព្វផ្សាយជាបន្តបន្តផងរឿងសុខភាពរបស់យើងសំខាន់ខ្លាំងមែនតើណាការពីខ្លួនយើងធ្វើប៉ែតធ្វើដុកទ័រដោយខ្លួនឯងមិនចាំបាច់ទៅជួលដុកទ័រណាទេ
ការពារកុំឲ្យវាឈឺនឹងគឺអ្វីធំបំផុតដែលយើងជាម្ចាស់ដុកទ័រខ្លួនឯងធ្វើបានមកចា៎សូមមួយដែរលោកគ្រូពីខាងប្រាំដែលគាត់បានចូលខមមិនណាគាត់ចង់សួរថាពុករបស់គាត់ហ្នឹងគឺលក្ខណៈគាត់អ្នកបើកឡានទៅមកចុះខេតអីចឹងលោកគ្រូហើយតែគាត់ថាពុករបស់គាត់គឺគាត់តំស្រាតំស្រាសាច់អីគាត់អត់សូវចូលចិត្តទេតែគាត់នៅតែមានអាការៈដូចហើមស្លាក់ដៃស្លាក់ជើងអីចឹងគឺនឹងក៏តាមមកពីអីវិញអមរា X ចា៎គឺអាជីវរបស់យើងវាពោពេញទៅដោយសំណរដែកកាបូនដៃអុកសាយពេញនៅក្នុងហ្នឹងឯងបរិយាកាសអ្នកបើកបរអាពលុះចេញនៅក្នុងឡានដែលបើកហ្នឹងបើកសំបីបើកម៉ាស៊ីនត្រជាក់ដែលសិតអា FOF អាសាជាតិរបស់ម៉ាស៊ីនត្រជាក់ហ្នឹងអាហ្នឹងក៏វាពពលចូលខ្យល់ដង្ហើមហើយវាសំសំទុកនៅក្នុងឈាមរបស់យើង10ឆ្នាំបងប្អូនណាចាំបាយមែនតើប្រើបើអត់មានលុយទិញអមរា X ព្រៃល្ងចាចាណាព្រៃល្ងមួយថ្ងៃមកតាព្រៃណាពេលព្រឹកឡើងបងប្អូនពេលល្ងទៅព្រេងដងច្រាស់គ្នាទៅព្រេងដងមកតាព្រៃស្អែកឡើងព្រេងល្ងមកតាព្រៃហ្នឹងស្អែកឡើងភ្ញាក់ពីគេឡើងយកអាពេលល្ងមកតាព្រៃដាក់ក្នុងពុនដាក់បានមកឃើញច្បាស់កន្លែងហ្មងក្រោយពេលហ្នឹងមួយម៉ោងគឺលាមកបាយើងចេញមករបៀបពីសុវត្តជើងហ្មងមកណាដូចយើងព្រៀបតែដូច CK ធ្លាប់និយាយពីកាលមុនហ្នឹងគឺ number 1វាត្រូវមានព្រេងអមអើអើយអពុខ្ញុំមិនដាក់ព្រៀបណាខ្ញុំមិនដឹងថាក្នុងហ្នឹងមានអីគេនិយាយអញ្ចឹងមែនចាមានណាខែពីគេមានណាប្រាប់ពី CK និយាយរឿងអីចាបានល្អនិយាយដល់គេចិត្តស្ដាប់ហ្នឹងគឺ number 1វាមានព្រេងអមអើនៅក្នុងហ្នឹងអាការបន្តបងតាមពវៀនធំរបស់យើងចេញមកហ្នឹងយើងដាក់ព្រេងល្ងចូលទៅហ្នឹងអាប់ដេតល្ងនេះវាហូបវាទៅនេះគឺវាទៅត្រង់ឡងវាទៅតាមអាតាមប្រវិញត្រង់ចូលទៅដល់ប្រវិញធំក្នុងពេលប្រហែលម៉ោងនឹងតែម្ដងហើយក្នុងខណៈពេលដែលវាទៅដល់ហ្នឹងក៏វាជ្រាបចូលទៅក្នុងប្រវិញតូចប្រវិញអីហ្នឹងវាជួយបំផ្លាញនៅអាបៃអូអាសតិអតិសកម្មប្រាណបាក់តេរីដែលអាក្រក់អាហ្នឹងអាអតិអាក្រក់ហ្នឹងវាអត់ចូលចិត្តអាហ្នឹងទេណាដូចវាប្រឆាំងគ្នាហើយវាហូរទៅប្រវិញធំពេលយើងទៅបន្ទោបងប៊ឹបអត់មានចាំបាច់ប្រឹងហ្មងមែនទេសឹងតែល្អជាង Viber ទៀតអត់ថ្លៃទេបងប្អូនព្រៃល្ងឬព្រៃដងយើងមានលក់នៅ23ដុល្លារមានលក់នៅជួយនេះគឺតែម៉ាត់ទៀតនេះ delivery តើក៏បានណាចាសេវាកម្មដឹកដល់ផ្ទះអកិនថ្លៃព្រៃដងឬក៏ព្រៃល្ងនឹង Amara XABC 092 92 23 24 092 92 23 24នៅលេខ call center 070 203 070 203រ៉ែអពុញសុំបញ្ញាសម្រាប់ឆ្លងមកហើយចាក្រុមភ្លេងជាតិចាប់ប្រិមនុស្សរបស់ ABC ចាឲ្យ complete គំត្រងមកជាងនៅមុខវិសុខផងយើងបើក24ម៉ោងតែម្ដងហើយក៏មានលក់នៅក្របអាហារបបោសុខភាព ABC ដែរអរគុណអញ្ញាសម្រាប់ឆ្លងមកចាមានហ្នឹងគំត្រងនេះហ៎បងប្រែបងប្រែចាំបង